សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះ Excel Visual Basic ត្រឡប់មកវិញម្ដងទៀតហើយដែលបាននាំមកនៅកូដថ្មីថ្មីដែលគួរចាប់អរំដើម្បីបង្ហាញទៅអ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងបាននាំមកនៅកូដមួយដែលធ្វើជារៀងនាឡិកាបាទយើងធ្វើជាទុតិយនាឡិកាដែរបាទហើយដើម្បីធ្វើវាទៅបានខ្ញុំនឹងបង្ហាញនៅពេលបន្តិចទៀតនេះបាទជាដំបូងយើងខ្ញុំបិទឈប់វាសិនបាទដើម្បីឲ្យវាបាននេះ80 0នេះក៏0គឺត្រនិចនៃការវានៅត្រង់នេះតែម្ដងបាទដើម្បីបាននេះខ្ញុំប្រើរូបមន្តមួយដែលមានឈ្មោះថាអង្គនេះនេះនេះមួយទៀតបាទចំណាយឯមីនុតគឺរូបមន្តដូចគ្នាបាទដូចគ្នាម៉ោងដូចគ្នាបាទនេះត្រង់ចំណុចនេះគឺប្រវែងនាទីនេះវិនាទីនាទីនឹងម៉ោងយកមកខ្ញុំដូរនេះទៅជា 1.7 ដែរគឺវាវែងណាស់ខ្ញុំ 1.2 នេះនេះហើយដំណុះដែរដើម្បីសរសេរបានយើងមានកូដមួយនេះតាំងជាម៉ោង start time ខ្ញុំប្រើ loop ដែលមានឈ្មោះថា do well បើសិនជា timer នេះនេះ time នេះតូចជាង start ដូចមួយខ្ញុំមកវាដំណើរការ event do event ទៅមក loop នេះ second បូក6បើសិនជា second ស្មើនឹង360ស្មើ second ស្មើ0វិញនាំមកនាទីបូក6បើសិនជានាទីស្មើ360នាំមកនាទីស្មើ1ម៉ោងមកបណ្ដេដូចដូចគ្នាខ្ញុំ call x clock ឡើងវិញបាទក្នុងនោះដែរនេះ second minute អាយ៉ាបាទដូចនេះយើងអាចធ្វើទៅបានយើងមើលទៅវិនាទីកំពុងតែដើរឃើញទេបាទនេះលេខវារត់មើលរឿង x ហើយនឹង y នៅពេលដែលវិនាទីដើរបានមកជុំនេះយើងមកចាំមើលទាំងអស់គ្នាណានេះពង្វល់បាន6ទួយទៅវិញបាននេះបាន360នេះស្មើ6វិញនេះអញ្ចឹងពីកូដនេះវាអត់មានអីច្រើនទេគឺ
còn đây đồng ra cái này đó nếu xây tập vẫn đang thế nè bom miền ở vậy chỉ chúng nó ai comment được trong video nông bạn bạn số một cũng